ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃពុធបាទឆ្លៀតពេលបាទចេញពីធ្វើការបងប្អូនបាទពេលល្ងាចក៏ឆ្លៀតពេលថតតាក់ទងជាមួយនឹងទីតាំងតាំងបង្ហាញត្រាក់ទ័រ John Deere នៅសាខាភ្នំពេញបងប្អូនបាទអញ្ចឹងនៅទីនេះមានត្រាក់ទ័រគ្រប់ស៊េរីគ្រប់ model គ្រប់ម៉ាកគ្រប់ម៉ូដទាំងអស់បងប្អូនបាទប៉ុន្តែចង់បញ្ជាក់ប្រាប់បងប្អូនតិចបាទតាក់ទងជាមួយនឹង model ត្រាក់ទ័រ John Deere បាទដែលពេញនិយមបំផុតសម្រាប់ប្រជាកសិករខ្មែរយើងណាបាទមាន3 model បងប្អូនបាទមាន model 50 55e ដែលមានកម្លាំងសេះ55សេះបាទ50 65e ដែលមានកម្លាំងសេះ65សេះនិង50 75e ដែលមានកម្លាំងសេះ75សេះបងប្អូនបំពាក់មួយជាមួយ turbo charger ទាំងអស់បាទគ្រប់ស៊េរីគ្រប់ model បាទរបស់ 5e ហ្នឹងណាបាទបាទអញ្ចឹងចង់បញ្ជាក់បងប្អូនតិចបាទខ្ញុំផ្នែកសេវាកម្មបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់បាទសួរតាក់ទងជាមួយផ្នែកសេវាកម្មក៏ដូចជាគ្រឿងបន្លាស់របស់ tractor John Deere បងប្អូនអាច comment ខាងក្រោមវីដេអូបានបាទដោយសារតែឃើញបាទ tractor John Deere ច្រើនពេកក៏ឆ្លៀតពេលមកថតឲ្យបងប្អូនបានទស្សនាបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់តាក់ទងជាមួយនឹង tractor John Deere ក៏ដូចជាសេវាកម្មគ្រឿងបន្លាស់បងប្អូនអាច comment សួរខាងក្រោមវីដេអូបានបាទអរគុណច្រើនបងប្អូនជម្រាបលា។